ជំនាញតាំងពីអស់រដូវណាឲ្យអមយល់កន្លែងនេះគេថាយើងកន្លែងយើងអស់រដូវពីដើមពីវិចមនិតចូលចិត្តឲ្យយើងលេខធនំឬក្បិតណាបាទដើម្បីការពារកុំឲ្យមានធ្វើទុកមុខម្នាក់ពួកយើងអស់រដូវទៅចេះឆ្លៅមុខបាត់ឆ្លៅទៅហើយដូចខ្មោចចូលមិនចេះនិយាយថាខ្មោចចូលមិនចឹងថាជាគ្រួសារជាប្តីកំខាន់ប្រពន្ធពេលដែលអស់រដូវគាត់ខឹងគាត់មកមកដោយសារជាស្ត្រីប៉ុន្តែខ្លះតបានបានតែបើយើងសិក្សាទៅតាមជំនឿជប៉ុនកូរ៉េអីវិញចឹងចឹងវិញនឹងបញ្ជាដែរគេមិនសូវអីគេញ៉ាំតៅហ៊ូស្គាល់តៅហ៊ូណាទឹកសណ្តែកទឹកអីច្រើនពួកនោះវាមានជាតិស្ត្រីប៉ុន្តែជាជាតិរបស់រុក្ខជាតិបានយ៉ាងមិនច្រើនទៅតៅហ៊ូតៅអីទឹកសណ្តែកទឹកគាត់អញ្ចឹងពួកជប៉ុនពួកចិនពួកកូរ៉េអត់សូវមានបញ្ហារោគដែលអស់រដូវចេះទៅទុកបុកម្នេញមួមកដូចខ្មោចចូលណាអត់មានបានហើយចាញ់ស្លាយអត់សូវមានបានប្រកបរមូលកាលតែយើងតវល់ចាំងមមរហូតបានយូរបងប្អូនចូលតែជប៉ុនវារកបាន100ឆ្នាំជាច្រើនណាហ្នឹងអានឹងពេលនឹងពីដើមយើងបាត់តែពេលលើតលតែវិចិត្រមនិតចេះខ្លះចេះចោះសួររកថាមេឃនឹងតែកុំឆ្នាំគឺជាចុងចប់ហ่ะជំរឹះអស់ជំរឹះគេថាត្រូវការព្យាបាលដោយសារមានឋានៈខាងក្រៅជំនួយយ៉ាងធំជំនួយណាធម្មនឹងគឺជាធម្មជាតិតែវាមានជាតិស្ត្រីគាត់ទៅជាតិជាធម្មជាតិមិនជាតិពីយកពិសេសណាដែលយើងញ៉ាំធម្មការពីកុំឲ្យវាជិះពោះតាមពិតពីដើមយើងយកជាតិអរម៉ូនរបស់សុខសេះតែយកមកបន្តក្រោយមកយើងអាចធ្វើសបនិមិត្តបានណាណាបើអញ្ចឹងទៅយើងយកមកបាទលហើយសុខចិត្តប្រាថ្នាមកជាខាងក្រៅសិននៅខាងក្រៅមានឆ្លើយមានបងមានបងអូស្ត្រីលេបអនុសិនទៅចុះហើយសុខចិត្តខំញ៉ាំទៅតាហ៊ូតាគួរតាហ៊ូទឹកសណ្តែកអីទៅព្រោះវាជួយកុំឲ្យយើងមួមកក្រៅក្រៅក្រៅមកក្រៅមកព្រោះការយើងអត់ដូចក្តៅមកក្តៅមកអូយប់ដល់បាច់ញើអីអាហ្នឹងគឺជារោគសញ្ញាអត់ដឹងហើយចាំចាប់ស្ដៅមកយើងត្រូវការកាល់ស្យូមវីតាមីន D ជានិសុខឯថោកាល់ស្យូមបងប្អូនថោកនេះត្រូវគូកាល់ស្យូមវីតាមីន D ចាំបើថោកមកមកលេងទៅវីតាមីន D គឺល្អណាស់ខ្ញុំលេងបងឯងពីរក្រមខ្ញុំប្រាប់ត្រង់ពីរក្រមវីតាមីន D ហ្នឹងគឺដើម្បីប្រព័ន្ធការពារយើងផងដើម្បីឲ្យវីតាមីន D ជួយស្រូបយកកាល់ស្យូមផងជាពិសេសជួយប្រព័ន្ធការពារយើងផងហើយទីមួយទៀតអា K2 ក្រោយនេះជួយស្រូបជាតិកាល់ស្យូមចូលចានមកយើងមិនសូវជឿចាំឆ្អែមិនសូវអីមិនសូវចឹងស្ដាយទេតែដួលខ្ញុំនិយាយតដែលទេតែដួលបញ្ហាដូចឡានយើងតែលើកតែយើងឡានឃើញខូចកង់ខូចអីហើយទៅណានៅឆ្កឹងនៅឆ្កឹងហាភីហាថៃចេះចាប់អាហ្នឹងដូចមនុស្សដូចគ្នាបាទតើបើខ្នងតើបើគូតតើបើអីបងប្អូនខ្ញុំនិយាយដឹងសុខស្បាយយើងច្រើនបងប្អូនចេះទីងខាងដូចព្រឹកម្ដាយគេគេទេនោះជាស្រោបស្រោបឯសាយើងមិនយល់តើថៃចូលទៅឡានស្រោបពួកយើងមិនយល់ថាស្រោបនោះឯសាអ្វីឯតាមពិតបើយើងដឹងថាស្រោបកឡូនេះជិះចាំតែខ្ញុំពរីតការពីស្រោបវិញតែយើងដឹងយើងគ្មានងាយស្រោបតែយើងអត់យល់ថាងាយស្រោបយើងមិនដាច់ស្លាញ់មិនដាច់អញ្ចឹងតែពីនេះទីញោសាច់គោសាច់ឈាមដាក់ទាំងធំទាំងធំទៅណាទីតាំងពីរបស់របរនេះជាតិបែជីវិតអីណាយុទ្ធជួនគាត់ណាហើយយើងជួលថាហ្នឹងជាការល្អ
ប៉ុន្តែខ្ញុំមិនថាមិនជួយទេយើងជួយដែរជួយក៏ឲ្យហូបដែរឲ្យស្គាល់ជាតិសុខមហូបសាគេដល់ប៉ុន្តែកុំដល់ទៅច្រើនពេកយើងថាយើងធូរធារយើងច្រើនពេកទៅជាបង្កើតបញ្ហាទៅវិញទេហើយទម្លាប់ជាធម្មជាតិទីពីរទម្លាប់ពីអង់គ្លេសគេថាទម្លាប់អាក្រក់មងាយកែបងប្អូនតែយើងសុខយើងមិនថាចាំមន់រត់ចោលរត់ឡើងសាច់វាសុខតិចទេប៉ុន្តែល្អវិញដែរទីហើយយើងអត់មានចាក់ធម្មវាលឿនតែធំលឿនឯងអានឹងល្អវិញហើយយើងអត់សញ្ញាំសាច់ជើងនេះសុខយើងមកបន្លែផ្លែឈើច្រើនជាងគេបន្លែនៅល្អទៅវិញយើងអត់យល់កន្លែងហ្នឹងយើងទៅសត្វសាច់គោសាច់ជៀមសាច់អីទាំងនេះណាខ្ញុំមិនថាមិនយកទៅជួយជួយដែរជួយក៏ឲ្យឆ្ងាញ់ល្អមកកាប៉ុន្តែច្រើនពេកមានបញ្ហាគេមនុស្សយើងកាលមកស្អីក៏តាមគេគេថាច្រើនពេកក៏មិនល្អតិចគេមិនល្អម្លេះភ្លើកដាលល្អអមែនវាជារឿងធម្មតាទេណាបាទម្លេះកាលតែគេបិទថ្នាំខ្លះគេមិនសួរថាចុះមិនក៏គេរកវិជ្ជានេះក៏បិទណោះខ្ញុំមិនចាំមកគេថាមិនទេអង្គគាត់សាគ្រប់យ៉ាងអត់ជួយអីទៀតហើយបាទគេបិទនោះជាតិនឹងគឺជាតិអរម៉ូនទេហើយជួននេះលេខគឺបាត់មួយមានបរដៅមួយណាមិនមែនថាល្អគេថាអរដៅអត់ក៏អត់មែនទេរដៅនេះគឺថាពេលថាពងធ្លាក់កាលណាពងធ្លាក់ហើយចាំរងចាំមានជីវិតរបស់បរតអត់ទេគឺថាអ្វីអ្វីត្រូវបកទៅរឿងដែលពិតជារៀងរៀបចំផ្ទះតាមពិតស្បូនរបស់នារីយ៉ាងរៀបចំផ្ទះសម្បែងសម្រាប់ទទួលទីរុះដល់តែពេលទីរុះនឹងអត់បានកកើតជាទីរុះទេគឺថាយើងត្រូវរុះផ្ទះវិញអាការដែលយើងលេខធំនោះមិនមែនល្អទេពីដើមអត់ដឹងទេលេខទៅដល់គេនេះទៅគេយកគេថាតលេខពេកពីយើងអត់ដឹងលេខធំនារីបញ្ចូលទៅវិញអមរដល់ទៅទៅជាអញមហារីដោះងាយអារិស្បូននេះហើយអ្នកដែលគ្មានជំរឿទេត្រូវតែលេបឬទៅតបិតណាជាតិហ្នឹងណាត្រូវប្រចាំទៅត្រូវឆែកឆេយ៉ាងនេះយក3ខែម្ដងឬ6ខែម្ដងឆែកឲ្យយើងខ្លួនយើងឆែកទៀតឆែកសំឡងយើងឆែកអីហ្នឹងតែមិនជួបកម្មមានបាទគេហៅថាមហារីទេណាមកដុំដោះណាអានេះគឺអំចាស់ចាស់នឹងយកនេះយើងបន្តប្រមុនយើងនិយាយទូទៅតែគ្មានឯឡើយជួបចាស់ចាស់នឹងជាពិសេសយុ60ឡើងលើអីណាហើយយើងត្រូវគិតគិតសំខាន់នឹងនិយាយទៀតឆ្អឹងសំខាន់ណាអ៊ំសៃសៃសំខាន់ណាតែឆ្អឹងអ៊ំខុសរស់ចាញ់ស្លាយយូរជាងរីលឿនតែអស់ដល់ពេលណាចាញ់ស្លាយពេលលឿនហើយអាចមានបញ្ហាច្រើនមកទៀតជាពិសេសទៀតតែយើងប្រើថ្នាំដែលលេបរដូវមកវិញជាពិសេសយើងអត់ជំរឿនគឺអាចមានប៉ះពាល់ទៅលើដែលគេហៅថារោគបេះដូងអីមកដែរណាបរោះដូចគ្នាដែរជាប្រសាយើងចាស់ទៅវាមានចំនួនផ្សេងទៀតតែយើងប្រាជាតិបរោះយើងហ្មងតែស្ទុះស្រូនអត់ល្អវិញហើយវាទៅជាផ្ទុយទៅវិញធម្មជាតិណាបងប្អូនណាឡើងឡើងម្ល៉េះខ្ញុំអត់និយាយរឿងរដូវអីតទៅទៀតទេរឿងបែបដូចអីគឺថាវាតកតងទៅយើងទៅមូលហេតុអំពីតម្រូវរបស់យើងសុខភាពរបស់យើងនឹងតាក់ទាញឬការជក់ការហូបចុកគឺអនមករោគបេះដូងរោគស្ទះប្រសាទឈាមឬហារីអីនឹងគឺមកពីការជក់បារីការញ៉ាំរបស់សម្រិតពេកខ្ញុំមកទៀតអានការសិក្សារោគទៅអីទៅគេសម្រិតពេកមានន័យថា ultra fine ឬក៏ super fine ឬក៏ refine ដូចខ្ញុំជម្រាបយ៉ាងពេលដើមអីក៏ដើមរងទៅបានកោហូបនឹងសម័យពលខ្ញុំផ្ទាល់
សុខចូលស្រូវអូតាពីអើយក៏បានហូបស្រូវស្រូវមកទៀតមកទៅគឺកងសំណុកនោះទៀតបាទតែពីយើងសូរ៉ាមេរ៉ៃអីយើងញ៉ាំគឺវាសិតតែបញ្ហាដល់សុខភាពតែមេរីទាំងរស់នេះយើងទៅជីវិតទៅចុះតើពិតបងប្អូនហូបស្រាដឹងមិនទេស្រាទាំងអស់គេដាក់ក្លិនឲ្យឆ្ងាញ់នេះព្រោះយើងទៅដូចទេតប៉ែចឹងបងប្អូនដាក់តប៉ែយូរទៅវាទៅចាប់ទៅជាស្រាហ្នឹងវាស្រាទេតែក្លិនឆ្ងាញ់តប៉ែណាតែបើយើងញ៉ាំស្រាមានជាតិស្រាអត់ឆ្ងាញ់តែបើយើងទម្លាប់ទៅវាអត់អីឡើយមានស្រាខ្លះអត់មានជាតិស្រាយើងញ៉ាំស្រាហ្នឹងគឺស្រាតែស្រាសយើងនឹងឯងឬក៏អាល់កុលបងប្អូននៅហ្វាមស៊ីជាអេថានុលអេថានុលគឺលីជុំដៃជុំក៏លីទេត្រាំតែប្រសើរវិញគឺអេថានុលបាន100 100 100 100គឺយើងបរិយាបងប្អូនហើយខ្ញុំចង់ប្រហែលចិត្តក៏បានដែរគេថាបើយ៉ាងវាមាន100%មកគុំដល់វានឹង375មានវាមានមក4% 5%គឺដូចយើងញ៉ាំស្រាសឬក៏ញ៉ាំអេថានុលឬក៏យើងញ៉ាំអនឡាញ hand sanitizer ណាបងប្អូនពីដើមគេអត់មានដាក់ស្អីមកទេ hand sanitizer គឺតែអាកុលយើងសក់ហ្នឹងឯង70%ណាបានអានឹងតែជាស្រាអនឹងណាដូចយើងអាមេថ្លីស្ពីរីតដែលយើងជូតឡានជូតអីជូតនេះជូតនោះតាមពិតគេធ្វើតាមពិតគេអាកុលហ្នឹងឯងគេមកអមយើងវាផាត់ផាត់ទៅពុលទៅចិត្តអស់ឡោគេកម្លាយកែប្រែ molecule វារីអាចគេមានវាទៅជាអេតានុលទៅជាមេតាឡេសឬក៏អាមេតាលរ៉ាឌីកូលទៅវាទៅជាជាតិស្រាហ្នឹងមានជាតិមេតាលទៅយើងពុលនៅណាពួកអមយើងជុំចាប់ផាត់ហ្នឹងហ្នឹងគឺជាស្រាប៉ុន្តែកុំភ្លេចស្រាជារបស់មួយដែលបំពុលជាជាតិពុលកោសិការបស់យើងតាំងពីខ្លួនយើងនិងខួរក្បាលយើងនិងផ្លូវយើងឯងទាំងអស់តិចមិនទួចមិនអីនៅតែពុលពុលតិចតែពុលតិចយើងទទួលបានមកបងណាយើងថ្ងៃណាក៏ស្រាថ្ងៃអាទិត្យថ្ងៃសៅរ៍គឺតាលេងសត្វតាវិយាពី3ឡូអីចឹងទៅហេនស៊ីពី2ដបអីអាហ្នឹងគឺធ្វើបាត់ខ្លួនយើងពួកវាជាតិអេតានុលក្នុងហ្នឹងជាតិអេតានុលហ្នឹងជាស្រាហ្នឹងធ្វើបាត់កោសិកាយើងគេហៅថា cellular toxicity មានតែវាធ្វើបាត់កោសិការបស់យើងសត្វនេះវាទៅយើងពុលកោសិកាយើងមកមកហើយអ្វីវិញទៅអស់យើងជម្រាបមកបបមួយទៀតអ្វីវិញគឺថាយើងប្រញាប់ប្រញែងតាំងពីការហូបចុកទាំងអីទាំងអស់ហាលថ្ងៃសុំយើងមិនចាស់ជាងនឹងនេះបងប្អូនមកពីស្រុកខ្មែរយើងប្អូនអាយុ5 6ឆ្នាំ10ឆ្នាំមួយពូនព្រៀបធៀបនឹងបងប្រុសមកស្រីនៅនេះទៅជាចាស់ជាងទៀតដោយសារកម្ដៅថ្ងៃដែរដោយសារការនៅហត់ដោយសារយើងក៏វីតាមីនមកបាទបើសុកយើងបើយើងចេះញ៉ាំហូបអាសុកយើងខ្វះអីបើខ្ញុំមិនដឹងនេះទេណាមួយចំនួននៅក្មេងខ្ញុំមិនដែរនេះជួយចិត្តណាតែចេញពីសាលាទៅអីចាំមកខ្ញុំដាក់រូបនេះលេងតាក់លោកតាក់លោកអីណាអានោះសំខាន់ណាយើងមកដល់ទៅតែចេះឡូតាក់នេះគូស្រាអលអស់គពីបលអស់សាជាបលអស់ចាស់ក៏ឆាប់ចាស់មិនហើយបកពីរឿងដែលយើងរួមបានយូរនៅក្មេងគឺយើងត្រូវលពលហូបអមអមចឹងណាចេញរហូតណាហើយដែលយើងទៅថ្ងៃពេកគឺយើងចាស់ឆាប់ចាស់ដោយសារតែពលិថ្ងៃទៅយើងចាស់ហើយអេជីងអាចារ្យនៅសពលិថ្ងៃដែរណាតែយើងខិតខំធ្វើការហុកនៅញ៉ាំបន្លែផ្លែឈើជឿនស្បែកយើងស្អាតសាច់មកទៀតហើយយើងមិនសូវឆាប់ចាស់ទៀតនេះជាកាត់ខ្លាំងនេះចាំបងប្អូនណាហ្នឹងហើយខ្ញុំ
កាត់អននឹងហើយអស់ហើយខ្ញុំចូលបរោះបណ្ណហើយតើមើលបានបាញ់នេះខ្ញុំនិយាយពីរឿងការរស់បានយូរតិចចាំបរោះចាំម៉េចទឹកក្រោមចុះពុំមកបានខ្ញុំចាំមើលមកតិចខ្ញុំកាត់មកដល់ប្រហែលចាំចប់ហើយលឿនហើយខ្ញុំចង់ពន្យល់អំពីថាធនមិនអរុបបានយូរទៅតាមប្រទេសជាផ្សេងផ្សេងដូចប្រទេសជប៉ុនប្រទេសកូរ៉េប្រទេសម៉ូណាកូអីបងប្អូនយើងលេខ3ប៉ុន្តែប្រទេសលេខ1ម៉ូណាកូប្រទេសជាតូម៉ូណាកូតូនេះគឺគេប្រទេសជាមានប្រកេកាគេមានគេមានគេយល់អំពីសុខភាពរបស់គេគេចេះតែតបសុខភាពរបស់គេប្រទេសទី2គឺជប៉ុនរបស់បានយូរជាងគេទីដើមជប៉ុនលេខ1ហើយជប៉ុនលេខ2តែគេហូរនៅវិសាវ័យដែលខ្ញុំជម្រាបតដែលគេសរុបគឺលោកបុលជប៉ុនអត់តនេរទេបងប្អូនហើយចេះរាក់ទាក់អូមហាសុភាពរៀបសារហើយបានចឹងជប៉ុនគេរស់បានយូរគឺថាដោយសារការសប្បាយចិត្តការយកចិត្តទុកដាក់នៅភ្ញៀវដែលគេមកលេងប្រទេសគេគេយកទៅជួយពិសារមិនចេះក៏គេយកចិត្តទុកដាក់បងប្អូនចង់រកផ្លូវអីគេមកជួយយើងគេអត់ពិសារអត់ចេះប្រតិទ្រដៃជើងចោលតែឆ្លងគេជួយយើងព្រាមនៅជប៉ុនរបស់យូជា100ជាបងប្អូនណាប្រទេសកោះច្រើនណាខ្ញុំនិយាយទៅអល់កោះមួយអូគីណាវ៉ាអាយឡែនមើលទៅរវល់ថ្ងៃថ្ងៃអត់តនេទៅប្រទេសទីកាមកវិញក៏រវល់ទៀតធ្វើនេះធ្វើនោះដូចជនជាតិក្រិកមិនថាដែលគេសិក្សាប្រមាណ2ឆ្នាំមុនខ្ញុំនិយាយម្ដងសំភៅនេះខ្ញុំមើលសង្ខេបទេជនជាតិក្រិកមិនក្រិកខ្លះដែលមកនៅអូស្ត្រាលីរូម៉ានយូចឹងខ្លះនៅអូរ៉ូម៉ានយូអ្នករូម៉ានយូដឹងទេខ្ញុំកុំនិយាយអ្នករូម៉ានយូបងប្អូនដឹងណាធាត់ញ៉ាំឈីអីអីបាយសាទៅវាសុខសមោនិយាយអ្នករូម៉ានយូទៅអ្នករូម៉ានយូគេថាជនជាតិក្រិកមកអូស្ត្រាលីតាមឯកណ្ដាលរូម៉ានយូ70 90ហ្នឹងគេថាអត់ទៅនេះនៅទៀងគេថាមកទៀងគេថាសងបងខ្លួនឯងដាំបន្លែដាំមីដាំនោះមកហើយធ្វើតែពីច្រើនទៅខ្លួនឯងមិនរីយើងចំឡងតែគេរីແມ່ນໃນບ້ານພວກເຮົາຄົບນໍາປະໄລນະກໍປະເທດໃດນະຍົ້ມຊູຍົ້ມຈົ້ມສໍສາຍມືດໃບຈະແຕ່ມຫືກັບຕ້ອງນໍາພ ્લે ພ ્લે ປາສະມັນປາອີ່ມຊູຍົ້ມມືດໃບຈະແຕ່ກົ້ນຄຶກກົ້ນນີ້ກະໄດ້ຊິຊຸດຊິກົ້ນຄຶກມາໃບມາກໍຈັດຍົ້ມຈະລູກບໍ່ໄດ້ບໍ່ຊານຊຸດຊິກົ້ນຊມາກະໄດ້ນີ້ນີ້ອໍມືບໍ່ບານຢູ່ໃນສາໄວ້ໃນສາລະວົນຈັ່ງໆຫາຍຄືສະບາຍຄືດໍາຊື່ດອກຄືផ្លាស់ដាក់ជាងដោះល្អល្អអានឹងធ្វើឲ្យយើងសប្បាយចិត្តរួមបានយូរហើយបន្លែអស់នោះគឺជាបន្លែយើងដាំយើងអត់មានបាញ់អីទេតែចិត្តដែលយើងបាញ់សម្លាប់សត្វល្អិតកុំឲ្យស៊ីគេប្រយ័ត្នដែរបងប្អូនមានមានធម្មជាតិក៏មានមានអាមិនធម្មជាតិមានបន្តែគេតបយើងលើកដល់នឹងគេថាគេឲ្យបាញ់សម្លាប់សត្វដែរហើយ3ក្រោយថ្ងៃក្រោយវាអស់ជាតិហើយបងឯងយកបងប្អូនយកមកលៀងទៅញ៉ាំតបអីគេប្រាប់យើងទាំងអស់នៅលើដល់មិនមែនមានតែតែធម្មជាតិបាញ់ថ្នាំអอร์แกนิกមិនអอร์แกนิกជួនអីវាការបំភោចាអอร์แกนิกខ្ញុំយល់ហើយអอร์แกนิกយើងដាំមិនថាយើងអត់ដាក់ជីអត់ដាក់ហើយសសម្បត្តិបាញ់នេះណាបើជីយើងដាក់ជីយើងដាក់ជីធម្មជាតិរបស់ជីសត្វអាចមកនៅក្នុងបានតែគំភិតថាជួនអីគេចេះតែបំភ្លៃរឿងអอร์แกนิกរឿងអីនឹងណាអានេះគេជារឿងមួយជួនគេបំភ្លៃយើងណាពុំមានណាស់ដែរមកទៅទិញពីផ្សារ market មកដាក់លក់ថា organic មកពុំមានដែរគេមិនហ៊ានទៅសារបងប្អូនដាក់ដាក់ចែកមកជួយខ្ញុំខ្ញុំទៅសារពុំចេញពីមកតាជួយខ្ញុំជីក្តីកូនច្បាស់ក្តីផ្លែឈើក្តីគឺមានលុយទិញអត់បានទេព្រោះយើងដាក់ក្រោយតែយើងយើង
គឺថាយើងដឹងប្រកបថាជាល្អអត់មានដាក់ថ្នាំឲ្យលូតលាស់លឿនអត់មានបាញ់សម្លាប់អីអានោះល្អបាទបាទហើយជនជាតិជប៉ុនដែលរស់នៅបានយូរវិញចឹងគេថាគេលំបលហើយគេអត់សូវមានគេអត់សូវតែនេះបងប្អូនណាអត់សូវតែនេះបាទគេលំបលចប់រហូតបាទជប់សិនជំនួយចាំយើងទៅចូលមេត្រីនេះមកវិថាចិត្តអស់ព្រោះមេត្រីវាបានប្រកាន់យូរមេត្រីនេះគឺតែ 200% ហ្នឹងគឺថាចិត្តអស់មិនដឹងយល់ដែរអត់អីអត់អីមិនអីព្រោះចិត្តចប់ដែរមិនអីហើយឡើងចង់ចង់ដែរជប៉ុនគឺដល់លំបលឲ្យអត់ទេចាស់ហើយក៏អត់ត្រែទេលោកត្រែមែននៅផ្ទះធ្វើមីធ្វើអត់ស្វាងហើយញ៉ាំត្រីច្រើនជាងមួយអាទិត្យមួយនិយាយទៅយើងនិយាយពីសត្វតិចត្រីច្រើនជាងហើយគេគិតភាកបើយើងមើលឯងមើលរបៀបគេញ៉ាំហ្នឹងណាមហោបាទអស់ក៏បន្លែផ្លែអីបន្លែផ្លែឈើ2ភាគ3មកបន្លែដែលញ៉ាំរងថ្ងៃក្នុងជាតិជប៉ុនញ៉ាំ2ភាគ3ហ្នឹងហើយបកមកក្រិចវិញចឹងដែរគឺថាផ្ទះនៅផ្ទះក្រិចមកនិយាយថា100% Greek កូនគេថាអត់មានអត់មានតវ៉ាបានទេតែអ្នកឯងនៅផ្ទះគឺ Greek អាម Greek 100% Greek គេថាមកដល់ផ្ទះមកហៅ Greek បន្លែនៅក្រោយផ្ទះស្អីក៏ដល់ញ៉ាំមហាបាដូចនៅប្រទេស Greek ដូចយើងបើយើងញ៉ាំដូចតែសុកយើងណាសុកសែណាគឺយើងមកបានយូរពូយើងមានសែថាមានសាច់ជ្រូក3ជាន់ណាដាក់រាប់ខ្លះគីឡូណាមែនចាំស្គៀនជាប្រងរងសាច់ជាមសត្វតែម្នាក់3-4ប្រទេសណាមើលវៃជាមមិនដែរណាស្រាមអានឹងនៃការរស់នៅដោយសារគេយើងញ៉ាំច្រើនទេយើងរស់ដើម្បីញ៉ាំមិនញ៉ាំដើម្បីរស់ទេណាអានឹងបញ្ហាមិនពូជប៉ុនវិញចឹងហ្នឹងមកញ៉ាំនិយាយសរុបហ្នឹងបងហើយបើយើងអត់មានលទ្ធភាពរវល់ទេហាត់ប្រាណណាគឺមកថ្ងៃនេះនៅអូហ្វីសចឹងទៅគួយចឹងហូតអ្នកដែលធ្វើអូហ្វីសខ្ញុំសូមបងឲ្យដើរចេញទៅសុំតកែថាខ្ញុំមកម៉ោងក្រោយមកម៉ោងខ្ញុំសូមដើរ10នាទីដើរចុះដើរឡើងនោះក៏ដើរចេញទៅក្រៅណាឡើងចុះចណ្ដាលយន់នៃចុះឡើងខ្ញុំដើរចណ្ដាលយន់សុំទៅដើរចុះចណ្ដាលឡើងចុះតែសូមមកគួយតកាទៀតអានោះល្អជាងទៅវិញបងប្អូនណាហ្នឹងហើយគ្រីចគេថាគ្រីចហើយគ្រីចពួកវាចំណងអានេះគេសិក្សាពីគ្រីចមកចំណងស្គីមលោកលើកទីពីរមកទល់សប្តាហ៍ណាដូចយើងហ្នឹងប្រចាំ80មកទល់ឡើយបងកូនចៅអ្នកឯងចេញតកាអូខេបែរតែនៅក្នុងផ្ទះទៅនិយាយភាសាក្រិកតែម្ដងអ្នកឯងត្រូវញ៉ាំហូបហាក្រិកអ្នកឯងត្រូវទំនៀមទម្លាប់ក្រិកត្រូវគោរពចាស់អានសិភៅគេនិយាយគេតាមដានអ្នកដែលរស់បានយូរបងប្អូនណាមើលមកដូចសាសគេច្រើនសាសចិនសាសយានានខ្លួនគេមួយចំនួនធំណាគឺកាលនេះបច្ចេកសាលលាយទៅសេលលាយបងប្អូនខ្ញុំសរសើរមកពួកគេមើលមកមកនៅតែគេពីនៃវិន័យ discipline គ្មានអីសំខាន់ជាងវិន័យឯងមនុស្សយើងសត្វលោកទាំងអស់សត្វគោសត្វជាមសត្វដែលរស់រស់នៅសម្បត្តិកោហោះពីខែលងាវាហោះចេញពីផែនដីខាងលើណាខាងនោះផលខាងជើងណាមកខាងត្បូងដល់តែពេលនេះកន្ទោងតិចវិញវារត់ទាំងជើងវិញវាហោះរាប់ពាន់គីឡូមកបងមកវិន័យមកវិន័យសត្វឃុំរឿងអីវាហោះទៅមិនក៏វាមករកសមឃើញវាវិន័យណាវាហោះលេខ8វាហោះវាមានដូចថាវិញ្ញាណរបស់វាមក instinct ណា
វាហោះលេខ8វាទៅអញ្ចឹងវាបើបើបោកមួយលេខ8មកវាអត់ដែលភ្លេចសបុកវាសបុកក្បុកវាវាលេខទឹកយើងឯអានេះធំពេកចេះតែកែកលៃទៅខ្ជិលទៅថ្ងៃណាចំចំបន្សាត់អត់ទេណាតែឯងមិនចរោគឺអត់វាដាច់ពងងងថ្ងៃហ្នឹងមកទៅហ្នឹងតែញ៉ាំដើម្បីរស់ណាមិនរស់ដើម្បីញ៉ាំនោះទៅមកចប់ចែកគេចប់ចែកគេចប់យើងព្រលឹមឡើង breakfast ទៅតតេកា morning tea មាន biscuit មាន cafe មានតែទៀតថែត្រង់បាយទៀតល្ងាចទៀតអត់ទៅទី cafe តែទឹកកប់ biscuit អីណានោះទៀតយប់ឡើងលេងមកហត់ដៃអញ្ចឹងអូឆ្ងាញ់ដល់ទៅការផងបងទៀនផងផាទីយើងបង្កើតទៀតណាកំភ្លេចទៅផាទីទៅអីនោះណាហើយយប់ឡើងគ្រៀនទៅថែមទីសុបអីណាតែមានបន្តែយើងកុំអោយតែយប់ពេកតែដល់យើងអត់ចឹងមានតែខំមកផ្ទះហ្នឹងហាត់ប្រាណហ្នឹងគេដើម្បីឆេះថាមពលចោលហើយសាច់ដុំយើងវិធីការព្រោះយើងកើតមកសាច់ដុំធ្ងន់ធ្វើតែការដូចស្អីតោបានជឿរត់ចូលដៃយើងអធិការគេចុកស្មាចុកចកចុកស្មាគូបយ៉ាងដែលសារដូចយើងសាច់ដុំវាត្រូវប្រើយើងអត់ប្រើដល់ប្រើទៅមានជាតិពុលនៅក្នុងបកោសិកាមួយមួយយើងរាប់ហ៊ីមកោបសោសិកាយើងកម្លាំងដៃនោះគេថាកំពុងតែធ្វើសកម្មភាពឆេះធម្មពលចុកដល់ឆេះហើយវិសំឆេះហើយមិនដាច់ផ្សែងតើវាទៅណាអានោះគឺជាតិពុលអត់ផ្សែងអាកាកាសកាមនិកដែលយើងថាបបលរផែនដីណាមនុស្សយើងដូចគ្នាកោសិកាហើយវាចេញឡាក់ទឹកអាស៊ីតអារ៉កេបសៃកូលនឹងនិយាយពីសារលេខទៅចុះប្រើហើយតាមពលតាមនេះសោះយ៉ាងឯកោខ្យល់ជួយយើងអត់ធ្វើការអីសាច់ដុំអត់កម្លាំងទៅជាតិពុលវាអត់ចេញតាមតម្រងទឹកលោមតាមអីមកវាអត់ចុះចេញយើងត្រូវតែកោខ្យល់កោខ្យល់អត់សូកខ្លួនអត់កោខ្យល់អត់សូកខ្លួនអានេះនឹងយើងបញ្ហារបស់យើងទីមួយបាទទី2តំបាសាអលីជើមកមកខ្ញុំដឹងដែរខ្ញុំចូលចិត្តខ្លាចខ្លាចបាសាវិញចុះកាលមកប្រហែលឡើងថ្លៃឲ្យមើលព្រោះមកសាច់ដុំអត់ធ្វើការយើងទៅកោគីបាសាតំបានទៅសួរខ្លួនទៅយើងធ្វើការទៅកាប់ដីកាប់អីដំតំក្រោយទៀតទៅនេះទៅនោះលឹកនេះលឹកនោះទៅជួចជុំខ្លួនឯងតែមិនចាំមកហើយជាងអត់ធ្វើបានខ្លួនឯងទៅអានោះសួរខ្លួនណាមិនហាត់ប្រាំបន្តែអត់ទេការងារយើងអត់ទេមកនៅផ្ទះនៅផ្ទះផាក់មិនអត់មានស្អីអត់មានដីដំអានោះទេមិនអានេះតោះហាត់ប្រាណ30នាទីពឹក30នាទីនេះដើម្បីឆេះធម៌ពុលទេដើម្បីសាច់ដុំនឹងវាបញ្ចេញជាតិពុលចេញទៅខ្លួនផងឲ្យវាឆេះធម៌ពុលខ្លួននៅខ្លួនយើងយើងអត់ប្រើតែប៉ុណ្ណាអបរីអស្រាស្អីនឹងបងបងខ្លះតែម្ដងម្កាលទៅជាពិសេសបរីក៏កុំប៉ុណ្ណោះអបរីនឹងស្អីក៏នេះឥឡូវច្បាប់ចេះតាមដើរតាមក្រោយអារឿងជក់ប្រែអោអោកៅវាយពីញ៉េឥឡូវហ្វាំសិស្សទៀតខ្ញុំមកចូលចិត្តខ្ញុំមានកសាសុភាខ្ញុំនឹងថាធ្វើបាបហ្វាំសៀនអត់បានដូចមកខំពយល់ទៀតកុំឲ្យគ្រូឆ្លាក់ទិញអានឹងជក់មានខ្លាំងស្ទូរីមានខាងប៉មខាងអីអោនឹងធ្វើបាបស្ទូតមកអោនឹងគេជាតិប្រៃមិនប៉ុន្តែអាខ្លឹមអស់នោះតែជាតិគីមីដែលធ្វើឲ្យគ្រូឆ្លាក់ដល់ឯងក្រោយរដ្ឋបាលព្រួយបារម្ភនៅឲ្យចង់ទិញឯក្មេងទិញបាននេះណាហើយបើតែក្មេង
ទៀតបានព្រមមានសមុទ្រពេទ្យអីទៀតហើយមិនត្រូវការទៀតបន្តិចអីទៀតឥឡូវរដ្ឋាភិបាលឲ្យមកជួប pharmacy មក pharmacist ចេញឲ្យទៀតមិនបានទិញសេចក្ដីតាមហាងលុបរីអានឹងគណៈបញ្ញាទៀតបាទ noise អីក៏ដោយគេថាយើងពេលទៅតែរោគមកជួបបាយការពីជាជាងព្យាបាលបងប្អូនណាសំខាន់នេះអ្វីលើកឯសារអ្វីឯសារធម៌ពុទ្ធធម៌គឺជាខ្លាញ់អស់ពីខ្លាញ់អ្វីគឺជាស្កលស្កលគឺមានគេស្កលមិនត្រូវទីជួយចាក់ប្រែរួយគោយើងញ៉ាំរបស់របស់ដែលមានធម៌ពុទ្ធចំចប់ជាមួយគោអានេះវាច្រើនពេកតែបញ្ហាគឺបំលុកសាស្ត្រាចារ្យជួយដែលសិក្សាគាត់វាចាំលឹកគាត់នៅគាត់ធ្វើម៉េចគាត់លេខជាស្កលធ្វើឲ្យកំ3កន្លះ4នេះណាហាគាត់មានត្រូវតែគាត់យកស្កលនេះជាគ្រោះថ្នាក់បំផុតមកយើងមហារីក៏វាត្រូវការស្កលដែរដើម្បីឲ្យរីកលឿនអានេះក៏ជាគ្រោះថ្នាក់ស្កលនេះស្កលនោះគឺពីរីកូលីបងប្អូនណាខ្ញុំពីប្របាក់ពីយើងនៅខ្មែរយើងណាអញ្ចឹងជប៉ុនណាមើលតាមមើលខ្ញុំមើលខ្ញុំភ្លេចបើតាមខ្ញុំចាំខ្ញុំមើលវីដេអូមួយថាប្រជាជនវៀតណាមអាយុប្រហែល90តែមាន2លានណែអហើយ70មក70000នេះ70000នេះមិនទេ70000ប៉ុន្មានគឺតែ100អ្នកឡើងលើប៉ុណ្ណឹង100ឡើងលើណាឡើងសាការលវលការហូបចុកខាអីហ្នឹងឯងជាបុរាណហូបគេជីប៉ុនស្គមស្គមប៉ុណ្ណឹងទៅវិញយ៉ាងបន្លែជើងជើងបានទៀតញ៉ាំបន្លែជើងជើងអីទៀតសាច់យ៉ាងតិចតែញ៉ាំតែច្រើនទៅវិញណាមកច្រើនទៀតគ្រឿងសមុទ្រអីជួយចិត្តញ៉ាំឯងចូលខ្ញុំមិនបាញ់និយាយច្រើនណាស់ត្បងនេះសឡោវាវេពេកខ្ញុំចង់បញ្ចប់ឲ្យប៉ុណ្ណឹងណាអញ្ចឹងប៉ុណ្ណឹងចាំតែចាស់ជួបអ៊ំស្រីស្រីជំរាបតាពេលអស់រដូវណាឲ្យអ៊ំអ៊ំយល់ខ្លួននេះគឺថាយើងកាលណាយើងអស់រដូវពីដើមពីវិចារណិតជួយចិត្តឲ្យយើងលេខឋានឬក៏បិទណាបាទដើម្បីការពារកំឲ្យមានធ្វើទុកមុខម្នេញពួកយើងអររដូវទៅចេះច្រៅមុខវត្តក្រៅកាហាយឬក្បោចចូលមិនចេះនិយាយថាក្បោចចូលមិនចឹងថាជាគ្រូសាជាប្តីកំខាន់ប្រពន្ធពេលដល់អររដូវគាត់ខាងគាត់មកមកដោយសារជាស្ត្រីប៉ុន្តែខ្លះត្រូវបានបានតែបើយើងសិក្សាទៅតាមជំនឿជប៉ុនកូរ៉េអីវិញចិនចិនវិញនឹងមកជាគេមិនសូវអីគឺញ៉ាំតៅហ៊ូគាត់តហូណាទឹកសណ្តែកទឹកអីច្រើនពលនោះវាមានជាតិស្ត្រីប៉ុន្តែជាជាតិរបស់រុក្ខជាតិបើញ៉ាំមិនច្រើនទៅតហូតហើយទឹកសណ្តែកទឹកគាត់យកមកពួកជប៉ុនពួកចិនពួកកូរ៉េអត់សូវមានបញ្ហារោគដែលអស់រដូវជាចិត្តទៅទុកបុកម្នេញមួមកដូចខោចូលណាអត់មានបានហើយចាំស្លាយអត់សូវមានបានប្រកបរមូលកាលតែយើងទៅវល់ចាំមានមុំរហូតបានយូរបងចូលតែជប៉ុនវារោគបាន100ឆ្នាំជាច្រើនណាណាអលនពេលនឹងពីដើមវាបាត់ទៅនេះបើលើតោះតែវិជ្ជាមនុស្សចេះខ្លះចេះចោះសួររកថាមេឃបន្តកុំឆ្នាំគឺជាចុងនឹងចប់ហើយជំរឿអស់ជំរឿគេថាត្រូវការព្យាបាលដោយសារមានឆ្នាំខាងក្រៅជំនួយយ៉ាងធំជំនួយណាឆ្នាំនេះគឺជាឆ្នាំធម្មជាតិតែវាមានជាតិស្ត្រីគាត់ទៅជាតិជាធម្មជាតិមែនជាតិពីយកពិសេសណាដែលយើងញ៉ាំថាការពារកុំឲ្យមានជ័យពុះតាមពិតពីដើមយើងយកជាតិអរម៉ូនរបស់សេះតែយកមកប៉ុន្តែក្រោយមកយើងអាច
ធ្វើសបនិមិត្តបានហ្នឹងណាដល់អញ្ចឹងទៅយើងយកមកបាទលហើយសុខចិត្តប្រធមជាខាងក្រៅសិននៅខាងក្រៅមានឆ្លៃមានបងបងមានបោសលីលេបអនុសិនចុះហើយសុខចិត្តខំញ៉ាំទៅតាហ៊ូតាគួតាហ៊ូទឹកសដៃអីទៅព្រោះវាជួយជួយកំឲ្យយើងមួយមកក្រៅក្រៅត្រូវមកក្រៅមកព្រោះតែយើងអត់ដូចក្តៅមកក្តៅមកអូយប់ដល់បាច់នឿយអានេះគឺជារោគសញ្ញាអត់រដូវហើយចាំចាប់ស្ដៅម្ល៉េះយើងត្រូវការកាល់ស្យូមវីតាមីន D យ៉ាងនេះសុខឯថោកាល់ស្យូមបងប្អូនថោនេះត្រូវគូកាល់ស្យូមត្រូវគូចាំបើថោមកមកលេងទៅវីតាមីន D គឺល្អណាស់ខ្ញុំលេងបងឲ្យ2គ្រាប់ហ្នឹងខ្ញុំប្រាប់ត្រង់2គ្រាប់វីតាមីន D រងគឺដើម្បីប្រព័ន្ធការពារយើងផងដើម្បីឲ្យវីតាមីន D ជួយស្រូបយកកាល់ស្យូមផងជាពិសេសជួយប្រព័ន្ធការពារយើងផងហើយទីមួយទៀតអាK2 ក្រោយនេះវាជួយស្រូបជាតិកាល់ស្យូមចូលចាញ់នេះមកយើងមិនសូវជឿចាញ់ឆ្អែងមិនសូវអីមិនសូវចាញ់ស្ដាយទេតែដួលយើងនិយាយតដែលនេះតែដួលបញ្ហាដូចឡានយើងតែលើកតែយើងឡានឃើញខូចកង់ខូចអីហើយទៅណានៅឆ្កឹងនៅឆ្កឹងហាភីហាថ្ងៃចេះចាប់អមែនដូចមនុស្សដូចគ្នាបាទតើបើខ្នងតើបើគូតតើបើអីហ្នឹងបងប្អូនខ្ញុំនិយាយដឹងថាសក្ដីយើងច្រើនបងប្អូនចេះទិញតាមដូចព្រោះខ្ញុំមិនដែរគេគេទេនោះជាស្ទោកសោកដែលថាយើងមិនយល់ទៅថៃចូលទៅឡានស្ទោកពួកយើងមិនយល់ថាស្ទោកនោះដែលថាអ្វីទេតាមពិតបើយើងដឹងថាសក់កលោនេះជីចាំតែខ្ញុំពរៀនតែការពីស្ទោកវិញណាតែយើងដឹងយើងគ្មានងាយស្ទោកទេតែយើងអត់យល់ទៅងាយស្ទោកយើងមិនដាច់ឆ្លាញ់មិនដាច់អញ្ចឹងតែពីនេះទិញយកសាច់គោសាច់ឈាមដាក់ទាំងធំទាំងធំទៅណាណាទិញតាំងពីរបស់របរដូចជាតិបែឈីជាតិអីណាយកទៅជូនគាត់ណាហើយយើងជួលថាហ្នឹងជាការល្អប៉ុន្តែមិនមែនថាមិនជួលទេយើងជួលដែរជួលគាត់ហូបដែរឲ្យស្គាល់ជាតិសពមហូបសាគេថាប៉ុន្តែគាត់ដល់តែច្រើនពេកថាយើងធូរធារយើងច្រើនពេកទៅជាបង្កើតបញ្ហាទៅវិញនេះហើយទម្លាប់ជាធម្មជាតិទី2ទម្លាប់ពីអង់គ្លេសទៅទម្លាប់អាក្រក់ងាយកែបងប្អូនតែយើងស្រុកយើងមិនថាចាំមន់រត់ចូលឡើងសាច់វាសុទ្ធតិចទេប៉ុន្តែល្អវិញដែរនោះទីហើយយើងអត់មានចាក់ថ្នាំវាលឿនតែធំលឿនឯងអានេះល្អទៅវិញហើយយើងអត់សូវញ៉ាំសាច់ជ្រើនេះស្រុកយើងនោះបន្លែផ្លែឈើច្រើនជាងគេបន្លែហ្នឹងល្អទៅវិញយើងអត់យល់បន្លែហ្នឹងយើងទៅសត្វសាច់គោសាច់ឈាមសាច់អីទាំងនេះនោះខ្ញុំមិនថាមិនយកទៅជួយជួយដែរជួយក៏ឲ្យឆ្ងាញ់របស់កាប៉ុន្តែច្រើនពេកមានបញ្ហាគេមនុស្សយើងកាន់មកស្អីក៏តែបានគេគឺថាច្រើនពេកក៏មិនល្អតិចតិចមិនល្អម្ល៉េះធ្វើកដាលរហូតអាហ្នឹងវាជារឿងធម្មតាហ្នឹងបាទម្ល៉េះកាលឯងគេបិទថ្នាំខ្លះគេមិនសួរថាចុះមិនក៏គេរកវិជ្ជានេះក៏បិទនោះខ្ញុំមិនគេមកគេថាមិនទេអង្គតសាគ្រប់យ៉ាងអត់ជួយអីទៀតហើយបាទគេបិទនោះជាតិនឹងគឺជាតិអរម៉ូនទេហើយជួននេះលេខគឺបាត់មួយមានបងដៅមួយវិញណាមិនមែនថាល្អគេថាអរដៅអត់ក្រអមែនទេរដៅនេះគឺថាពេលថាពងធ្លាក់កាលណាពងធ្លាក់ហើយចាំមកចាំមេជីវិតរបស់បរិទ្ធអត់ទេគឺថាអ្វីអ្វីត្រូវបោះទៅរឿងដើមនិយាយរឿងរៀបចំផ្ទះតាមពិតស្បូនរបស់នារីយ៉ាងរៀបចំផ្ទះសម្បែងសម្រាប់ទទួលទីរុដល់តែពេលទីរុនឹងអត់បានកកើតជាទីរុទេគឺថាយើងទៅរុផ្ទះវិញអាកាដែលយើង
លេបថ្នាំនោះមិនមែនល្អទេពីដើមអត់ដឹងទេលេបទៅដល់គេនេះទៅគេយកគេថាតលេបពេកពីអត់ដឹងលេបថ្នាំនៃរីបចូលទៅវិញអមរដឹងទៅជាអញមហារីដោះងាយហើយស្បោនេះហើយអ្នកដែលគ្មានជំរឿទេត្រូវតែលេបឬតែតបិតណាជាតិហ្នឹងណាត្រូវចាំទៅឆាច់ឆេយយ៉ាងញោ3ខែម្ដងឬ6ខែម្ដងឆាច់ហើយឲ្យយើងខ្លួនយើងឆាច់ទៀតឆាច់សម្ដងយើងឆាច់អីហ៎តែមិនជួបកំមានគេហៅថាមហារីណាបាទដុំដោះអានេះគឺអំចាស់ចាស់នឹងយកនេះបន្តពីមុនយើងនិយាយទូទៅតែគ្មានអីឡើយទៅចាស់ចាស់នឹងជាពិសេសយុ60ឡើងលើអីណាហើយយើងត្រូវគិតសំខាន់នឹងនិយាយទៀតឆ្អឹងសំខាន់ណាអំសិលសិលសំខាន់ណាតែឆ្អឹងអំខុសប្រោះប្រោះចាំងឆ្លាយយូរជាងនិយាយលឿនណាតែអស់ដល់ពេលណាចាំងឆ្លាយពេលលឿនហើយអាចមានបញ្ហាច្រើនមកទៀតជាពិសេសទៀតតែយើងប្រើថ្នាំដែលលេបរដូវមកវិញជាពិសេសយើងអត់ជំរឿនគឺអាចមានប៉ះពាល់ទៅលើដែលជាហេតុថារោគបេះដូងអីមកដែរណាបរោះដូចគ្នាដែរជាបើថាយើងចាស់ទៅវាមានចំនួនផ្សេងទៀតតែយើងប្រើជាតិបរោះយើងហ្មងតែស្ទុះស្រូនអត់ល្អវិញហើយវាទៅជាផ្ទុយទៅវិញធម្មជាតិណាបងប្អូនណាបានខ្ញុំអត់និយាយទៅរឿងរដូវអីតទៅទៀតទេរឿងបែបដូចអីគឺថាវាតកតងទៅយើងទៅមូលហេតុអំពីតម្ងន់របស់យើងសុខភាពរបស់យើងនិងតាក់ទាញឬការជក់ការហូបចុកគឺអស់នឹងមករោគបែបដូចរោគស្ទះសាឈាមរឿងហារីអីហ្នឹងគឺមកពីការជក់បារីការញ៉ាំរបស់សម្រិតទេខ្ញុំមកទៀតអង្គការសិក្សារូបថ្មីទេគេសម្រាប់ពេកមានន័យថា ultra fine ឬក៏ super fine ឬក៏ refined ដូចជាជំនាញយ៉ាងពេលដើមឯកដៃរំតបានកោហូបនឹងសម័យផលពលខ្ញុំផ្ទាល់សុខចូលស្រូវអូតាំងពីអើយរំបានហូបស្រូវស្រូវនឹងបុកទៀតបុកទៅគឺកងសមុទ្រនឹងទៀតបាទតែបើយើងសូរ៉ាមេរ៉ៃអីយើងញ៉ាំគឺវាសិតតែបញ្ហាដល់សុខភាពតែមេរីទាំងរស់នេះយើងចង់និយាយទៅទៅចោលតើពិតបងប្អូនហូបស្រាដូចម៉េចទេស្រាទាំងអស់គេដាក់ខ្លួនឲ្យឆ្ងាញ់នេះព្រោះយើងទៅដូចជាតប៉ែអញ្ចឹងបងប្អូនដាក់តប៉ែយូរទៅវាទៅចាប់ទៅជាស្រាហ្នឹងវាស្រាទេតែខ្លួនឆ្ងាញ់តប៉ែណាស់ហើយបើយើងញ៉ាំស្រាមានជាតិស្រាអត់ឆ្ងាញ់តែបើយើងទម្លាប់ទៅវាអត់អីឡើយមានស្រាខ្លះមានជាតិស្រាយើងញ៉ាំស្រាហ្នឹងគេស្រាតែស្រាសយើងនឹងអីឬក៏អាកុលបងប្អូននៅ farm ស៊ីជាអេថណុលអេថណុលគេលីជុំដៃជុំក៏លីទេត្រាំតើបើសែនវិញគេអេថណុលបាន100តាម100 10% 20% នេះគឺខ្ញុំពរៀនបងប្អូនហើយខ្ញុំចង់បង្ហាញទៀតក៏បានដែរគេថាបើយ៉ាវាមាន100%មកគុំដល់វានឹង375មានវាមានមក4% 3%គឺដូចយើងញ៉ាំស្រាសឬគេញ៉ាំអេថណុលឬក៏យើងញ៉ាំអនឡាញ hand sanitizer ណាបងប្អូនពីដើមគេអត់មានដាក់ស្អីហ្មងទេអា hand sanitizer គឺតែអាកុលយើងសក់ហ្នឹងឯង70%ណាបានអានឹងដែរតែជាស្រាអនឹងណាដូចយើងអា methylene spirit ដែលយើងជូតឡានជូតអីជូតនេះជូតនោះហ្នឹងតាមពិតគេធ្វើតាមពិតគេអាកុលហ្នឹងឯងគេមកអមយើងវាផឹកប៉ុផឹកវាពុលទៅចិត្តអត់ល្អគេកម្លាយកែប្រែ molecule វាទេជាតិគីមីវាទៅជាអេតានុលទៅជាមេតាឡេសឬអមេតាលរ៉ាឌីកូលទៅវាទៅជាជាតិស្រាហ្នឹងវាមានជាតិមេតាឡេសទៅយើងពុលឡើយមកពួកអមរយុវជនចាប់ផឹកហ្នឹងហ្នឹងគឺជាជាតិស្រា
ប៉ុន្តែកំភ្លេចស្រាជារបស់មួយដែលបំពុលជាជាតិពុលកោសិការបស់យើងតាំងពីខ្លួនយើងនិងខួរក្បាលយើងនិងផ្លូវយើងនេះទាំងអស់តិចមិនទួចមិនអីនៅតែពុលពុលតិចតពុលតិចយើងទទួលបានមកមុនតែយើងថ្ងៃណាក៏ស្រាថ្ងៃអាទិត្យថ្ងៃសៅរ៍គឺតាលេងសិតតាវិយាពី3លោអីចឹងទៅហេនស៊ីពី2ដងអីអាហ្នឹងគឺធ្វើបានខ្លួនយើងពុះវាជាតិអេតាណុលក្នុងនឹងជាតិអេតាណុលនឹងជាអស្រាលធ្វើបាបកោសិកាយើងគេហៅថា cellular toxicity មានតែវាធ្វើបាបកោសិការបស់យើងសិតពីតយើងពុលកោសិកាយើងមកមកហើយអ្វីវិញទៅអស់យើងជម្រាបមកបកមួយទៀតអ្វីវិញគឺថាយើងប្រយ័ត្នប្រយែងតាំងពីរឿងការហូបចុកទាំងអីទាំងអស់ហាលថ្ងៃសូមយើងមិនចាស់ជាងនេះបងប្អូនមកពីស្រុកខ្មែរយើងប្អូនអាយុ5 6ឆ្នាំ10ឆ្នាំមួយពូនព្រៀបធៀបនឹងបងប្រុសមកស្រីនៅនេះទៅជាចាស់ជាងទៀតដោយសារកម្ដៅថ្ងៃដែរដោយសារការនៅហត់ដោយសារយើងខ្វះវីតាមីនមកហ่าបើស្រុកយើងបើយើងចេះញ៉ាំហូបហ่าស្រុកយើងខ្វះអីបើយើងមិនដឹងទេទៅណាបើចំណងនៅក្មេងខ្ញុំមិនដែរនឹងជួយចិត្តណាតែចេញពីសាលាទៅអីចាំមកហ៊ីដារូបនេះលេងតាក់លោកតាក់លោកអីអានោះសំខាន់ណាយើងមកដល់ទៅតែចេះឡោតែនេះគូស្រាប់អលអស់ពីបលអស់សាជីវលអស់ចាស់ក៏ចាប់ចាស់មិនហើយបោកពីរឿងដែលយើងរួមបានយូរនៅក្មេងគឺយើងត្រូវលពលរហូតអមអមចឹងណាចេញរហូតណាហើយដែលយើងត្រូវថ្ងៃពេកគឺយើងចាស់ចាប់ចាស់ដោយសារតែពលិថ្ងៃទៅយើងចាស់ហើយអេជីអាចារ្យនៅសពលិថ្ងៃដែរណាតែយើងខិតខំធ្វើការហុកនៅញ៉ាំបន្លែផ្លែឈើជឿនស្បែកយើងស្អាតសាច់មកទៀតហើយយើងសុខចាប់ចាស់ទៀតអានេះជាវាកាត់ខ្លាញ់នេះចាំបងប្អូនណាហើយខ្ញុំកាត់អននឹងហើយអស់ហើយខ្ញុំចូលបរោះបណ្ដោះហើយតើមើលបានបាច់នេះខ្ញុំនិយាយពីរឿងការរស់បានយូរតិចចាំបរោះចាំមេត្តាក្រោយចុះពុំមកបានខ្ញុំចាំមើលមកតិចខ្ញុំកាត់មកដល់ប្រហែលចាំចាប់ឲ្យលឿនហើយខ្ញុំចង់ពន្យល់អំពីថាធ្វើម៉េចឲ្យរស់បានយូរទៅតាមប្រទេសជាផ្សេងផ្សេងដូចប្រទេសជប៉ុនប្រទេសកូរ៉េប្រទេសម៉ូណាកូអីបងប្អូនយើងលេខ3ប៉ុន្តែប្រទេសលេខ1ម៉ូណាកូប្រទេសជាតូម៉ូណាកូតូនេះគឺគេប្រទេសជាមានមកគេកាលគេមានគេមានគេយល់អំពីសុខភាពរបស់គេគេចេះតែតបសុខភាពរបស់គេប្រទេសទី2គឺជប៉ុនរូម៉ានយូជាគេទីដើមជប៉ុនលេខ1ហើយជប៉ុនលេខ2តែគេហូរនៅដោយសារអ្វីដែលខ្ញុំជម្រាបដែរគឺសរុបគឺលោកវលពុកជប៉ុនអត់តនេរទេបងប្អូនហើយចេះរាក់ទាក់អូមហាសុភាពរៀបសារហើយបានចឹងជប៉ុនគេរូម៉ានយូគឺថាដោយសារការសប្បាយចិត្តការយកចិត្តទុកដាក់នៅភ្ញៀវដែលគេមកលេងប្រទេសគេគេយកទៅជួយពិសារមិនចេះក៏គេយកចិត្តទុកដាក់បងប្អូនចង់រកផ្លូវអីគេមកជួយយើងគេអត់ពិសារអត់ចេះទៅប្រតិទ្រដៃជើងចោលតែចលាយគេជួយយើងភ្លាមហើយជប៉ុនរូម៉ានយូជា100ជាបងប្អូនណាប្រទេសកោះច្រើនខ្ញុំនិយាយទៅអង្គមួយអូគីណូវ៉ាអាយដែលមើលទៅលោកវូឡាមកថ្ងៃអត់តនេះទៅបន្តធិការមកវិញក៏លោកវូលទៀតធ្វើនេះធ្វើនោះដូចជនជាតិក្រិកមិនថាដែលគេសិក្សាប្រមាណ2ឆ្នាំមុននេះខ្ញុំនិយាយម្ដងសភៅនេះខ្ញុំមើលសង្ខេបទេជនជាតិក្រិកមិនក្រិកខ្លះមនុស្សអូស្ត្រាលីរូម៉ានយូចឹងខាងអត់រូម៉ានយូអ្នករូម៉ានយូដឹងហ្នឹងខ្ញុំក៏និយាយអ្នករូម៉ានយូបងប្អូនដឹងណាធាត់ញ៉ាំឈីអីអីបាយសាទៅវាសុខសមោះនេះអ្នករូម៉ានយូទៅអ្នករូម៉ានយូគឺថា
ជនជាតិក្រិកនៅអូស្ត្រាលីតាមកណ្ដាលរបស់បានយូរ70 80 90គេថាអត់ទៅនេះនៅទាំងគេថាមកទាំងគេថាសងបងខ្លួនឯងដាំបន្លែដាំនេះដាំនោះមកហើយធ្វើតែពីច្រើនទៅខ្លួនឯងមែនរីយើងចំណងតាគេរីមែននេះដូចបងប្អូនខ្ញុំខំដាំបន្លែនៅក្រៅផ្ទះស្អីណាយើងមកជួយខ្ញុំខ្ញុំសរសៃលើកដៃចំពោះប្រាប់ត្រង់ដាំផ្លែផ្លែប៉ាសមិនប្រៃមកជួយខ្ញុំលើកដៃចំពោះកូនខ្វិចកូននេះក៏ដែរជិះជួយជាកូនខ្វិចមកតែឯងមកក៏ចិត្តខ្ញុំជួយបងនៅឆានជួយជាកូនឆ្មាក៏ដែរនេះអ្នកអំងរបស់បានយូរនេះសារអីនេះសារលវលចឹងចឹងហើយគឺសบายគឺដើមឈើដុះឃើញផ្លាត់ដាក់ជាដុះល្អល្អអាហ្នឹងធ្វើឲ្យយើងសบายចិត្តរួមបានយូរហើយបន្លែអស់ហ្នឹងគឺជាបន្លែយើងដាំយើងអត់មានបាញ់អីទេតែជាតិដែលយើងបាញ់សម្រាប់សត្វល្អិតកុំឲ្យស៊ីគេប្រយ័ត្នណាបងប្អូនមានអ្នកធម្មជាតិក៏មានមានអាមិនធម្មជាតិក៏មានប៉ុន្តែគេតបយើងលើកដល់ហ្នឹងគេថាអ្នកឲ្យបាញ់សម្រាប់សត្វដែរហើយ3ក្រោយថ្ងៃក្រោយវាអស់ជាតិហើយបងឯងយកបងប្អូនយកមកលៀងទៅញ៉ាំតអីគេប្រាប់យើងទាំងអស់នៅលើដល់ណាមិនមែនមានតែតែថាធម្មជាតិបាញ់ថ្នាំអអគនិកមិនអគនិកជួនអីវាការបំផោចាអគនិកខ្ញុំយល់ហើយអគនិកយើងដាំមិនថាយើងអត់ដាក់ជីអត់ដាក់អែសសម្បត្តិបាញ់នេះណាបើជីយើងដាក់ជីយើងដាក់ជីធម្មជាតិរបស់ជីសត្វអាចមកណៃក៏បានតែគំភិតថាជួនអីគេចេះតែបំភ្លៃរឿងអគនិករឿងអីនោះណាអានេះគេជារឿងមួយជួនគេបំភ្លៃយើងណាពុំមានណាដែរមកទៅទិញពីផ្សារមកកែមកដាក់រកថា organic បងប្អូនមានដែរចាំហិងសរសើរបងប្អូនដែលដាំដាក់ចែកមកជួយខ្ញុំខ្ញុំសរសើរពុកខ្ញុំជាពីមកតាជួយខ្ញុំជីក្តីកូនច្បាស់ក្តីផ្លែឈើក្តីគឺមានលុយទិញអាបានទេព្រោះយើងដាំក្រោយតែយើងយើងគេថាយើងដឹងប្រកបថាជាល្អអត់មានដាក់ថ្នាំឲ្យលូតលាស់លឿនអត់មានបាញ់សម្លាប់អីអានោះល្អបាទបាទណៃជនជាតិជប៉ុនដែលរស់នៅបានយូរវិញចឹងគេថាគេលំលហើយគេអត់សូវមានគេអត់សូវតែនេះបងប្អូនណាអត់សូវតែនេះមកគេលំលចប់រហូតមកជិះសិនជាមួយចប់យើងទៅចូលមាត្រីនេះមកវិថាចិត្តអស់ព្រោះមាត្រីវាបានធ្វើការយូរមាត្រីនេះគឺតែ 200% ព្រោះគេចិត្តអស់មិនដឹងយល់ដែរតែអរិយមណីពុទ្ធចិត្តចប់ដែរមិនហើយឡើយចង់ចង់ថាជប៉ុនគឺថាលវលអាយអត់ទេចាស់ហើយក៏អត់ទៅត្រែទេលើត្រែមែននៅផ្ទះធ្វើនេះធ្វើអត់ស្វាងហើយញ៉ាំត្រីច្រើនជាងមួយអាទិត្យមួយនិយាយទៅយើងនិយាយពីសត្វតិចត្រីច្រើនជាងហើយគេគិតភាកបើយើងមើលទេមើលរបៀបគេញ៉ាំណាមហូបហ្នឹងក៏បន្លែផ្លែអីបន្លែផ្លែឈើ២ភាគ៣មកបន្លែដែលញ៉ាំរាល់ថ្ងៃក្នុងជាតិជប៉ុននេះញ៉ាំ២ភាគ៣បងហើយបកមកក្រិកវិញចឹងដែរគឺថាផ្ទះនៅផ្ទះក្រិកមកគេថា 100% ក្រិកកូននឹងគេថាអត់មានអត់មានតវ៉ាបានទេតែអ្នកឯងនៅផ្ទះគឺក្រិកយ៉ាងក្រិក 100% ក្រិកគឺថាមកដល់ផ្ទះមកហៅក្រិកបន្លែនៅក្រោយផ្ទះស្អីក៏ដោយញ៉ាំមហាបាដូចនៅប្រទេសក្រិកចឹងដូចយើងបើយើងញ៉ាំដូចតែសុខយើងណាសុខសែនោះគឺយើងរបស់បានយូរពុំយើងមានសាច់ណាមានសាច់ជ្រូក3ជាន់ណាដាក់រាប់ខ្លះគីឡូណាមិនចាំស្ទៀនជៀនម្ដងម្ដងសាច់ជៀនសាច់តែម្នាក់3 4
ប្រទេសណាបើវៃឈាមមិនដីណាស្រាមអានឹងនៃការរស់នៅដោយសារគេយើងញ៉ាំច្រើននេះយើងរស់ដើម្បីញ៉ាំមិនញ៉ាំដើម្បីរស់ឯណាអានឹងនៃបញ្ហាពួកជប៉ុនមិនចឹងហ្នឹងមកញ៉ាំយេសរុបណាបងហើយបើយើងអត់មានលទ្ធភាពរវល់ទេហាត់ប្រាណណាគឺមួយថ្ងៃនៅអូហ្វីសចឹងទៅគួយចឹងរហូតអ្នកដែលធ្វើអូហ្វីសខ្ញុំសុំបងនេះឲ្យដើរចេញទីតែសុំតកែថាខ្ញុំមកម៉ោងកន្លងមកម៉ោងខ្ញុំសុំដើរ10នាទីដើរចុះដើរឡើងនោះក៏ដើរចេញទៅក្រៅណាឡើងចុះចណាយុននេះចុះឡើងខ្ញុំដើរចណាយុនសុំទៅដើរចុះចណាឡើងចុះតែសុំមកគួយតកែទៀតអានោះល្អជាងទៅវិញបងប្អូនណាហ្នឹងហើយគ្រីកគេថាគ្រីកហើយគ្រីកពួកវាចំណាត់អានេះគេសិក្សាពីគ្រីកមកចំណាត់សក្តិនៅលើទី2មកទៅទៅថ្ងៃណាដូចយើងហ្នឹងប្រចាំ80មកទៅលើណាបងប្អូនកូនចៅអ្នកឯងចេញតកាអូខេបែរតែនៅក្នុងផ្ទះទៅនិយាយភាសាក្រិកឯម្ដងអ្នកឯងត្រូវញ៉ាំហូបហើយក្រិកអ្នកឯងត្រូវទំនៀមទម្លាប់ក្រិកត្រូវគោរពចាស់អានសភៅនឹងគេនិយាយគេតាមដានអ្នកដែលរស់បានយូរបងប្អូនណាមិនមកដូចសាសគេច្រើនសាសចិនសាសយ៉ាងណាមិនឃើញគេមួយចំនួនធំណាគឺកាលនេះបច្ចេកភាសាលលាយទៅសេលលាយបងប្អូនខ្ញុំសរសើរមកពួកគេមើលមកមកនៅតែគេពីនៃស្វិនៃ discipline គ្មានអីសំខាន់ជាងវិន័យឯងមនុស្សយើងសត្វលោកទាំងអស់សត្វគោសត្វជាមសត្វដែលរស់រស់នៅសមត្ថកោហោះពីខែលងាវាហោះចេញពីផែនដីខាងលើណាខាងនោះពោលខាងជើងណាមកខាងត្បូងដល់តែពេលនេះខាងត្បូងទៅជែកវិញវារត់ទាំងជើងវិញវាហោះរាប់ពាន់គីឡូមកបងមកវិន័យមកវិន័យសត្វឃុំរឿងអីក៏ហត់ទៅមិនក៏វាមករកសមុខឃើញវាវិន័យណាវាហោះលេខ8វាហោះវាមានដូចថាវិញ្ញាណរបស់វាមក instinct ណាវាហោះលេខ8ទៅទៅអញ្ចឹងវាវល់មកបោកមួយលេខ8មកវាអត់ដែលភ្លេចសមុខវាសមុខក្បួនវាវាលេខទៅយើងនេះអានេះធំពេកចេះតែកែកលៃនៅខ្ជិលទៅណែណាចង់មិនចង់បន្សាត់អត់ទេណាតែឯងមិនចរោគឺអត់វាដាច់ពងងាប់ហ្នឹងឯងមិនទៅហ្នឹងគេញ៉ាំដើម្បីរស់ណាមែនមិនរស់ដើម្បីញ៉ាំលុបទៅមកចប់ចែកគេចប់ចែកគេចប់យើងព្រលឹមឡើង breakfast ទៅតតេកា morning tea មាន biscuit មាន cafe មានតែទីថែត្រង់បាយទៀតល្ងាចទៀត afternoon tea cafe តែទឹកកប់ biscuit អីណានោះទៀតឡើងលេងមកហត់ដៃអញ្ចឹងអូឆ្ងាញ់ដល់ទៅការផងបន្ទានផងផាទីយើងបង្កើតទៀតណាកំភ្លេចទៅផាទីទៅអីណាណាហើយយប់ឡើងគ្មានទៅថែមទីសុបទេណាតែនឹងបន្តែយើងកុំអោយតែយប់ពេកតែដល់យើងអត់ចឹងមានតែខំមកផ្ទះហ្នឹងហាត់ប្រាណហ្នឹងគេដើម្បីឆេះថាមកពលចោលហើយសាច់ដុំយើងវិធីការព្រោះយើងកើតមកសាច់ដុំផ្អត់ទៅការដូចស្វាញតោដល់ជារត់ចូលដៃយើងអត់ធ្វើការទេធ្វើឲ្យចុកស្មាចុកចកចុកស្មាពីនោះគ្រប់យ៉ាងដែរសារជាមានសាច់ដុំវាត្រូវប្រើយើងអត់ប្រើដល់ប្រើទៅមានជាតិពុលនៅក្នុងបកោសិកាមួយមួយយើងរាប់ហ៊ានកោតសោសិកាយើងនឹងកម្លាំងដៃនឹងគេថាកំពុងតែធ្វើសកម្មភាពឆេះថាមពលចុកដល់ឆេះហើយវាសាំងឆេះហើយនឹងដល់ផ្សែងតើវាទៅណាអានោះគឺជាតិពុលអត់ផ្សែងអាកាកាសកាមនិកដែលយើងថាអពលរផែនដីណាមនុស្សយើងដូចគ្នាកោសិកាហើយវាចេញឡាក់ទឹកអាស៊ីត
អរកិតសៃកូលនឹងនិយាយពីផ្សារអង់គ្លេសទៅចុះតោះហើយតាមពុទ្ធតាមិនសោះយ៉ាងឯកោខចោលយើងយើងអត់ធ្វើការអីសាច់ដុំអត់កម្លាំងទៅជាតិពុទ្ធអត់ចេញតាមតម្រងទៅលោកតាមអីមកវាអត់ចោះចេញយើងទៅតែកោខចោលកោខចោលអត់សុខខ្លួនអត់កោខចោលអត់សុខខ្លួនអានឹងណាយើងបញ្ហារបស់យើងទីមួយបាទទី2តើបាសាអស់លុយច្រើនមកមកមកខ្ញុំដឹងដែរមកជួយចាត់ខ្លាចខ្លាចបាសាវិញចុះកាលមកប្រហែលម្ល៉េះថ្លៃឯងមើលព្រោះវាសាច់ដល់អង្គការយើងទៅកោគេបាសាតែមកទៅសួរខ្លួនទៅយើងធ្វើការទៅកាប់ដីកាប់អីដំតាមពីក្រោយតែទៅនេះទៅនោះលឹកនេះលឹកនោះទៅជួយជុំខ្លួនឯងតែមិនចាំមកហៅជាងអត់ធ្វើបានឲ្យទៅអានោះសួរខ្លួនណាមិនថាប្រាំប៉ុន្តែអត់ទេការងារយើងអត់ទេមកនៅផ្ទះនៅផ្ទះផមិនអត់មានស្អីអត់មានដីដំអានោះទៅមិនហើយទៅហាត់ប្រាណ30នាទីពឹក30នាទីនេះដើម្បីឆេះថាមពលទេដើម្បីសាច់នំវាបញ្ចេញជាតិពលចេញពីខ្លួនផងឲ្យវាឆេះថាមពលខ្លួននៅខ្លួនយើងដែលយើងអត់ប្រើទេតប៉ុណ្ណាអបរិយអសរាស្អីនឹងបងៗខ្លះតែម្ដងម្កាលទៅជាពិសេសបរិយក៏កុំប៉ុណ្ណោះអបរិយនឹងស្អីក៏នេះឥឡូវច្បាប់ចេះតាមដើរតាមក្រោយអារឿងជក់ប្រែអោអោកែវវាយពីញឥឡូវហ្វោអឹមសិស្សទៀតខ្ញុំមកជួយចាត់ទេខ្ញុំមានកសាសំភារខ្ញុំនឹងថាធ្វើបាបហ្វោអឹមសៀងអត់បានដូចមកខំពយល់ទៀតណាកុំឲ្យគួរឆ្លាក់ទិញអានឹងជក់វិញខ្លាំងស្ទោវិញមានខាងបំពេញខាងអីអរនឹងតែបាត់សូត្រមកអរគេជាតិប្រៃមិនប៉ុន្តែក្លិននោះនោះតែជាតិគីមីដែលធ្វើឲ្យខ្លួនស្លាប់ដល់ថ្ងៃក្រោយរត់តាមព្រួយបារម្ភនៅឲ្យចង់ទិញឯក្មេងទីអបានេះណាហើយមើលតែក្មេងទីអបានេះប្រមិសមកពេលអីទីណាមិនត្រូវការទៀតមិនទិញអីទៀតឥឡូវរត់តាមបានឲ្យមកជួប pharmacy ហ្នឹង pharmacy ចេញឲ្យទៀតមិនបានទិញសាច់ចិត្តតាមហាងលុបប្រៃអាហ្នឹងគឺបញ្ហាទៀតបាទហើយស្អីក៏ដោយគឺថាយើងពេលទៅតែរោគមកជួបបាយការពីជាជាងព្យាបាលបងប្អូនណាសំខាន់នេះអ្វីអ្វីលើដីសារអ្វីដែលសំខាន់មកពលថាពលគឺជាខ្លាញ់អស់ពីខ្លាញ់អ្វីគឺជាតិស្ករដែរស្ករគឺខ្ញុំនិយាយស្ករមិនត្រូវទេខ្ញុំជួយចាត់ការប្រើប្រាស់ glucose យើងញ៉ាំរបស់បរិមានតាមពលវិញចំចាប់ជាមួយកោអានេះវាច្រើនពេកតែបញ្ញាខ្ញុំបានលោកសាស្ត្រាចារ្យជួយដែលសិក្សាគាត់វិជ្ជាមិត្តគាត់នៅក៏ធ្វើម៉េចគាត់លេខជាស្គាល់ធ្វើឲ្យក្រុម3កន្លះ4អីយ៉ាងណាហាគាត់អត់មានត្រង់ផែនគាត់យកតែស្គាល់នឹងជាគ្រោះថ្នាក់បំផុតមកយើងមហារីគាត់វាត្រូវការស្គាល់ដែរដើម្បីឲ្យរីកលឿនអានេះគាត់ជាគ្រោះថ្នាក់ស្គាល់នេះស្គាល់នឹងគឺពីរីកូរីបងប្អូនណាខ្ញុំពីប្របពីយើងនៅខ្មែរយើងណាអញ្ចឹងជប៉ុនណាមើលតាមខ្ញុំមើលខ្ញុំភ្លេចបាទមើលតាមខ្ញុំចាំខ្ញុំមើលវីដេអូមួយថាប្រជាជនវៀតណាមអាយុប្រហែល90តែមាន2លានអ្នកហើយ70មក70000អ្នក70000អ្នកមិនទេ70000 70000អ្នកពី100អ្នកឡើងលើប៉ុណ្ណឹងមកយឡើងលើណាមកយសាការលវលការហូបចុកខាអីហ្នឹងឯងជាបុរាណហូបគេជាប៉ុនស្គមស្គមប៉ុណ្ណឹងចុះមិនញ៉ាំបន្លែច្រើនជាងបាយទៀតញ៉ាំបន្លែច្រើនជាងអីទៀតសាច់ញ៉ាំតិចតែញ៉ាំ
តែច្រើនទៅវិញហ្នឹងមកច្រើនទៀតគ្រឿងសមុទ្រអីជួយចិត្តញ៉ាំឯងចាំខ្ញុំបាញ់វិច្រើនណាស់ក្បាលនេះសឡោវាវៃពេកខ្ញុំចង់ទៅចប់ហើយហ្នឹងណាអញ្ចឹងប៉ុណ្ណឹងចាំទៅចាស់ជួបអំស្រីស្រី